បាទសម្រាប់បាការដោះដូរកីឡាករនៅតំបន់អឺរ៉ុបបាទយើងឃើញថាបាទជាពិសេសនោះគឺលីគកំពូលរបស់ស្ប៉ាញជាមួយនឹងលីគកំពូលរបស់បារាំងបាទក៏ប៉ុន្តែផ្ទុះខ្លាំងមែនទែនហើយជាពិសេសនោះគឺជុំវិញបាទកីឡាករសញ្ជាតិប្រេស៊ីលបាទគឺលោកអុកញ៉ាណៃម៉ាបាទព័ត៌មាននៅតែចោលស៊ូបាទនៅតែក្តៅកគុកបាទចុចតាកតងទៅនឹងអនាគតរបស់លោកអុកញ៉ាណៃម៉ាបាទស៊ូថាតើលោកអុកញ៉ាណៃម៉ាបាទទៅណាឲ្យពិតប្រាកដបាទឥឡូវនេះគឺយើងបានចម្លើយបាទថា 70% ទៅចុះបាទចម្លើយនេះគឺជាចម្លើយ 70%បាទដោយសារបាទសំណើដែលប៉ារីសបាទទទួលបានពីបាសេកាលពីម្សិលមិញនឹងគឺបាសេឡូណាបាទត្រៀមកីឡាករ2នាក់បាទគឺខ្សែកាលពីសញ្ជាតិប៉ុកទីកាល់បាទណេលសុនស៊ីមីដូហើយបូករួមជាមួយនឹងកីឡាករបាទអូស្មាន់ឌីមបេឡេបាទ2នាក់ហ្នឹងហើយបាសេបន្ថែមពីលើនឹងគឺទឹកប្រាក់100លានរ៉ូទៀតបាទដើម្បីជាថ្នូរក្នុងការដោះដូរលោកអុកញ៉ាណៃម៉ាហើយនៅពេលនេះគឺបាទប៉ារីសសែនជឺម៉ែននឹងគឺបានទទួលយកសំណើនឹងហើយហើយក៏ជាសំណើដែលប៉ារីសអាចនឹងសម្រេចចិត្តបាទព្រមព្រៀងផងដែរបាទពីមុននោះគឺរាល់សំណើដែលបាសេឡូណាបាទដាក់ទៅប៉ារីសនឹងគឺប៉ារីសមិនដែលទេបាទមិនដែលឆ្លើយតបទេបាទទោះបីជាសំណើនឹងមើលទៅល្អប៉ុណ្ណាក៏ដោយមើលទៅវាគិតថាទទួលបានផលប្រយោជន៍ច្រើនយ៉ាងណាក៏ដោយបាទក៏នៅតែប៉ារីសបដិសេធដែរឥឡូវនេះគឺចុងក្រោយនេះបាទកាលពីថ្ងៃមិញនេះបាទព័ត៌មានផ្ទុះក្តៅមែនទែនបាទជុំវិញរឿងដោះដូរនឹងគឺប៉ារីសសែនជឺម៉ែននឹងគឺក៏កំពុងតែសំបាទគិតអីបាទគិតថាតើបាទសំណើដែលបាសេបញ្ជូនមកហ្នឹងបើគូដូរឬអត់បាទណេលសុនស៊ីមីដូជាមួយនឹងអូស្មាន់ឌីមបេឡេហើយតែប្រាក់100លានរ៉ូទៀតអញ្ចឹងកំឡុងពេលនេះប៉ារីសកំពុងតែពិចារណាអាចថាយប់នេះឬក៏ស្អែកបាទការដោះដូរនេះប្រហែលជាមិនយូរទេពួកគីមែនតើហើយបាទនៅសល់ពេលថ្ងៃទី27អញ្ចឹងនៅសល់ពេលតា5ថ្ងៃទៀតទេបាទ5ថ្ងៃទៀតគឺទីផ្សារដោះដូរកីឡាករនៅតំបន់អឺរ៉ុបត្រូវបិទទ្វារហើយអញ្ចឹងបាទប៉ារីសគឺត្រូវរុះរះហើយដល់បាន3ដោះដូរកីឡាករបាទជាពិសេសនោះគឺបាសេតម្រង់នៃការបាទចង់បានណេម៉ាត្រឡប់មកវិញហើយរឿងនៅតែក្តៅកគុកថាតើរវាងបាសេជាមួយនឹងរៀលម៉ាឌ្រីតបាទណេម៉ានឹងគឺទៅណាឲ្យពិតប្រាកដបាទទាំងដែររៀលម៉ាឌ្រីតនឹងក៏ចង់បានណេម៉ាហើយបាសេឡូណានឹងក៏ចង់បានណេម៉ាដូចគ្នាអញ្ចឹងឥឡូវនឹងគឺថ្ងៃមិញបាទសារព័ត៌មានបរទេសគឺចេញមកភ្លាមភ្លាមហ្មងនិយាយទៅគឺគ្រប់ទំព័រសារព័ត៌មានទាំងបរទេសទាំងម៉ាកាទាំង The Mirror ទាំង The Daily Sport អីនោះគឺចេញមកហើយបាទបានសរសេរថាបាទប៉ារីសនឹងគឺព្រមហើយបាទព្រមជាមួយនឹងសំណើរបស់បាសេក្នុងការដូរកីឡាករ2យកមួយហើយថែមលុយពីលើនឹង100លានរ៉ូទៀតអញ្ចឹងបានន័យថាបាសេឡូណាឥឡូវនឹងគឺបាទទន្ទឹងរង់ចាំមើលការឆ្លើយតបពីប៉ារីសត្រឡប់ទៅវិញបាទតើសំណើដែលក្លឹបដាក់មកនឹងគឺអាចនឹងជោគជ័យឬអត់ហើយក្រុមរៀលម៉ាឌ្រីតនោះក៏មិនទាន់ដឹងថាអាចនឹងបាទតាមយោណេម៉ាបានដូចគ្នាក៏ប៉ុន្មានប៉ុន្តែគាត់ថាឥឡូវគឺសិតបើតាគិតដូចគ្នាពីសំណាក់ក្រុមប៉ារីសសែនជឺម៉ែនវានៅតែជាប្រធានបទក្តៅកគុកបាទសម្រាប់ប្រិមិត្តបាទអ្នកតាមដានមកកីឡាករបាទតាត់បាទនៅតែចោទសួរថាតើណេម៉ាទៅណាពិតប្រាកដបាទទៅឬក៏ទៅបាសេតែបើតាមមើលពោមានចុងក្រោយនេះប្រហែលជាបាសេមានបែកភាពច្រើនជាងបាទប្រហែលជាបាសេហើយប្រដ័យសារអីបាទដោយសារសំណើរបស់បាសេដាក់មកហ្នឹងគឺប៉ារីសយកមកពិចារណាមើលហើយអញ្ចឹងក្នុងការពិចារណានេះគឺមិនយូរទេអាចនឹងយប់នេះឬក៏យប់ស្អែកបាទប៉ារីសនឹង reply នឹងឆ្លើយតបទៅបាសេវិញហើយបាទតើគូដូរឬអត់អាហ្នឹងគឺរឿងលោកអញ្ញាណៃម៉ាហើយលោកអញ្ញាណៃម៉ានេះនិយាយមែនបើវាល្មមដល់ពេលហើយវាវេទនាណាហ្នឹងវេទនាជាងគេជាងឯងហ្មងបាទគេទៅណាទៅណីគេដោះដូរគេទៅប្រុចប្រុចឲ្យឯងនិយាយពីអើយយាប្រយ័ត្នយើណាហើយលេខបាទកម្ពុជារបស់បារាំងបើកឡើង3សប្តាហ៍ទៅហើយណេម៉ាអត់ទាន់បានចូលលេងផងអត់មិនទាន់បានលេងមកប្រកួតផងចង់ចាញ់ក៏ចាញ់មិនរួចនៅក៏មិនបានលេងទៀតអាហ្នឹងដោយសារខ្លួនឯងធ្វើបាបខ្លួនឯងតែឥឡូវជិតផុតកម្មផុត2ហើយបាទជិតផុតកម្មផុត2ហើយបើស៊ូមស៊ូយប់នេះហ្នឹងគឺប៉ារីសឆ្លើយតបទៅបាសេវិញឬដូគ្នាហ្នឹងទៅឲ្យផុតផុតទៅវេទនាណាបាទប៉ារីសហ្នឹងក៏ពីដំបូងចង់ទុកដែរបើទៅពេកបាទមើលទៅរៀបរៀងបាទมันអាចនឹងទុកចិត្តណេម៉ាឲ្យនៅបានអញ្ចឹងមានតែបដោយទៅបាទមានតែបដោយឲ្យទៅទៅធ្វើម៉េចបើខិតឲ្យលែងជាប់ហើយអញ្ចឹងកំឡុងពេលនេះឥឡូវនេះគឺសំណើដែលបាសេដាក់មកការប្រយុទ្ធមិញហ្នឹងគឺប៉ារីសបើទទួលបានហើយក៏កំពុងតែពិចារណាមើលសិនអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាអ្វីដែលធ្វើបាទសម្រាប់បាការដោះដូរកីឡាករពេលចុងក្រោយនេះបាទចាំមើលគេដោះដូរយ៉ាងម៉េចឲ្យយ៉ាងម៉េចបាទប៉ុន្តែរឿងរៀលម៉ាទីនឹងគឺដោយបាទគាត់ថាចាំមើលសិនចាំមើលបាសេជាមួយនឹងប៉ារីសសិន
យទៅវាវេទនាអញ្ចឹងប្រហែលមើលដោយរឿងភាកអញ្ចឹងបាទម្សិលមិញខ្ញុំនិយាយម្ដងហើយបើរឿងដូរជាមួយនឹងរៀលម៉ាឌ្រីតអាថ្ងៃនេះនឹងចាញ់ភាកថ្មីឥឡូវតភាកថ្មីទៀតណាបាទចាញ់មកភាកថ្មីទៀតហើយតែអាភាកថ្មីនេះអាចនឹងភាកបញ្ចប់ផងមកទៅអាភាកក្រោយហ្នឹងអាភាកដែលចាញ់ថ្ងៃមិញហ្នឹងសុំសុំនឹងអាចចប់ថ្ងៃហ្នឹងហើយវាល្មមចប់ហើយបើកុំឲ្យវាវែងឆ្ងាយពេកបើកុំឲ្យវាវែងឆ្ងាយពេកវាល្មមបញ្ចប់ទៅថ្ងៃជាថ្ងៃអាថ្ងៃឯងនេះឯងអ្នកតាមដាននេះឡើងចង់ឈូតឈូតមកនេះឈូតមកនេះអស់ហើយក្លឹបបាសេឡូណាយើងមានតែចាំមើលទេមានតែចាំមើលកំឡុងពេលយប់ហ្នឹងឬក៏ថ្ងៃស្អែកបើគឺយើងដឹងការពិតហើយ